ជំរាបសួរអ្នកទាំងអស់គ្នានៅពេលនេះយើងមកបន្តសាច់រឿង Tokyo Revenger ដែលជាភាពបន្តទាំងអស់គ្នាហើយនៅវគ្គនេះយើងនឹងដឹងពីទំនាក់ទំនងរវាង Draken ជាមួយនឹង Mikey ហេតុអីបានអាពីរអ្នកនឹងស្គាល់គ្នាហើយខ្លាចជាដៃគូនឹងគ្នាដូច្នេះកុំឲ្យខាតពេលយូរយើងកាន់មកចូលសាច់រឿងយកមកដោយរដងដែរសូមគ្នាយើងជួយចុច like subscribe ឲ្យមេដៃមេជើងហើយជាពិសេសគឺអាចឧបត្ថម្ភខ្ញុំតាមរយៈ QR code មួយនេះបានបន្តពីភាគមុនមកនៅពេលនេះ Takamichi ត្រូវបាន Hina អញ្ជើញទៅលេងម៉ូតូរបស់នាងដើម្បីនិយាយគ្នាអំពីការរៀនសូត្រនៅទីនោះ Takamichi បានសង្កេតឃើញថាម៉ូតូរបស់កូនស្រីគេរៀបចំនឹងមានរបៀបរៀបរយមកនៅពេលដែលបានមានពេលវេលាល្អជាមួយនឹង Hina បែបនេះ Takamichi សប្បាយចិត្តសប្បាយមកព្រោះគាត់ដឹងថានៅថ្ងៃអនាគត Hina នឹងត្រូវស្លាប់យ៉ាងហើយក៏ចង់មានពេលវេលាល្អៗជាមួយនឹង Hina ហើយនៅខណៈនោះ Takamichi មានបំណងចង់ប្រាប់ Hina ថានៅថ្ងៃអនាគតនាងនឹងត្រូវស្លាប់នៅប្រហែលឆ្នាំខាងមុខតែចៃដន្យនៅពេលហ្នឹងក៏មានគេបាញ់កំជ្រួចហើយ Hina ក៏បានបបួល Takamichi ដើម្បីនាំគ្នាទៅមើលកំជ្រួចនៅខាងក្រៅហើយនៅពេលនោះ Takamichi ក៏ចង់មានពេលវេលាល្អៗជាមួយនឹង Hina បែបហ្នឹងដែរព្រោះក៏ដឹងថានៅថ្ងៃខាងមុខគាត់នៅអាចមានពេលវេលាបែបហ្នឹងជាមួយនឹង Hina ឡើយអត់ចាំយូរក៏ចាប់ដៃ Hina ក្រឹបរៀបនឹងនិយាយរឿងក្នុងចិត្តដល់ពេលកន្លែងមើលទៅខ្ញុំយះអាណាអូតូឲ្យមកពីកាលខ្ញុំអត់មានសេវាកម្មប្រើខ្លាញ់ទេណាបងហើយដោយអ្វីដែលគ្នាយើងបានដឹងពីវគ្គមុនអញ្ចឹងនៅពេលដែល Takamichi ចាប់ដៃគ្នាជាមួយនឹង Naoto គាត់នឹងត្រូវត្រឡប់ពេលវេលាទៅអនាគតវិញហើយគ្រាន់តែបានឃើញមុខ Naoto ក៏ក្តៅឆេវហ្មងប្រាប់ថាកុំអោយមើលញ៉ៃមើលអញទៀតនៅពេលនោះ Naoto ក៏បានបញ្យល់ទៅកាន់ Takamichi ផងដែរថានៅពេលណាដែលគាត់ត្រឡប់ពេលវេលាទៅអតីតកាលពេលវេលានៅអនាគតកាលរបស់គាត់នឹងអប្រែប្រួលទេនិយាយងាយយល់ទៅនៅពេលដែលគាត់ឆ្លងពេលវេលាគឺស្មើនឹងពេលបច្ចុប្បន្នតែមួយផ្លែទេហើយ Takamichi ក៏បានសួរទៅកាន់ Naoto ថានៅពេលនេះយើងគឺមានផែនការបន្តអីទៀត Naoto ក៏បានតបទៅកាន់ Takamichi វិញគឺយើងនឹងទៅស្វែងរកបុគ្គលម្នាក់ដែលអាចនឹងតាក់ទងជាមួយនឹងក្រុម Gagmanji ហើយបុគ្គលដ៏សំខាន់ម្នាក់នោះគឺមានឈ្មោះថាអាគុន Takamichi ក៏បានតបថាអាគុននេះឈ្មោះដូចពួកម៉ាក់គាត់ហើយ Naoto ក៏បានប្រាប់ថាមានអាណាទៀតគឺអាហ្នឹងហើយតែថាអាគុនទៅពេលនេះគឺមិនមែនជាអាគុនពីមុនឡើយអាគុនទៅពេលនេះគឺបែកហើយចូលហ្គេងចាក់សាក់ជក់ថ្នាំបាយគ្នាហើយនៅទីនោះ Naoto ក៏បានពឹង Takamichi ឲ្យជួយតាក់ទងទៅកាន់អាគុនផងដែរព្រោះថាអាគុនជាមួយនឹង Takamichi ហ្នឹងគឺត្រូវជាសម្លាញ់នឹងគ្នាកាលពីអតីតកាលដូច្នេះហើយ Takamichi អាចនឹងមានមធ្យោបាយក្នុងការតាក់ទងទៅកាន់អាគុនមិនចាំយូរ Takamichi ក៏បាននាំ Naoto ទៅកាន់បន្ទប់របស់គាត់បើសភាពបន្ទប់របស់ Takamichi វិញមិនបាញ់និយាយទេអាញ៉ៃញ៉ៃដោយសបុកមន់អញ្ចឹងនៅទីនោះ Takamichi ក៏បានរកឃើញអាស័យដ្ឋានសម្រាប់តាក់ទងទៅកាន់អាគុនផងដែរក្រោយពីបានតាក់ទងទៅពួកគេក៏បានរកឃើញទីកន្លែងស្នាក់នៅរបស់អាគុនផងដែរហើយនៅពេលដែលពួកគេទៅដល់កន្លែងនោះមាននារីស្អាតៗជាច្រើនមកឈររងចាំពួកគេបើយើងមើលទៅកន្លែងហ្នឹងអាចជាកន្លែងជួញដូរអីមួយមេការនៅកន្លែងហ្នឹងគ្រាន់តែដឹងថា Naoto ជាមួយនឹង Takamichi មករកអាគុនគាត់ក៏បានឲ្យពួកគេទាំងពីរទៅអង្គុយចាំនៅបន្ទប់ VIP ផឹកស្រាស្ដាប់ភ្លេងលេងឈៀលហ្នឹងទៅក្រោយពីពួកគេអង្គុយលេងស្ដាប់ភ្លេងបាន2បទអាគុនក៏បានធ្វើដំណើរមកដល់នៅទីនោះ Takamichi បានប្រទះឃើញផ្ទាល់នឹងភ្នែកឯថាអាគុនឥឡូវគឺប្លែករបស់គេមែននៅពេលដែលបានជួបគ្នាអាគុនក៏បាននិយាយរាក់ទាក់ទៅកាន់ Takamichi អីឡើយហើយបន្ទាប់មកក៏បានបបួល Takamichi នឹងចេញទៅនិយាយគ្នានៅក្រៅគ្រាន់តែចេញមកដល់ខាងក្រៅភ្លាមអាគុនបានស្ទុះទៅក្រៀកក Takamichi ហើយមើលទៅគាត់ដូចជានឹក Takamichi ស្បើមហ៎បាននិយាយឲ្យចំទៅអាគុនគឺនៅតែស្រឡាញ់មិត្តភាពការរាប់អានជាមួយនឹង Takamichi ដូចដើមអញ្ចឹងបាននិយាយងាយយល់ការសន្ទនារវាង Takamichi ជាមួយនឹងអាគុននៅពេលនោះអាគុនក៏បាននិយាយថានៅពេលនេះគាត់គឺបានផ្លាស់ប្ដូរហើយក៏ផ្លាស់ប្ដូរតាំងពីពេលណាក៏យើងអត់ដឹងដែរតែអ្វីដែលសំខាន់នៅក្នុងការសន្ទនាមួយនោះអាគុនក៏បានសារភាពថាអ្នកដែលបានរុញ Takamichi ចូលក្នុងរថភ្លើងកាលពីប្រហែលថ្ងៃមុនហ្នឹងគឺមិនមែនមានអាណាឆ្ងាយទេគាត់នឹងឯងជាអ្នកធ្វើមូលហេតុដោយសារតែអាគុននឹងដឹងថា Takamichi គឺអាចឆ្លងពេលវេលាបានដូចនេះហើយអាគុនគឺមានបំណងចង់ឲ្យ Takamichi ឆ្លងពេលវេលាទៅកែប្រែ Kisaki ហើយគាត់ក៏បានបញ្ជាក់ផងដែរថា Kisaki គឺជាអ្នកនៅពីក្រោយរឿងរ៉ាវគ្រប់យ៉ាងដូចនេះហើយក៏សូមពឹងឲ្យ Takamichi ជួយទៅកែប្រែរឿងពីអតីតកាលគ្រប់យ៉ាងផងហើយគាត់គឺជឿជាក់ទៅលើ Takamichi តែម្នាក់គត់អាចធ្វើរឿងមួយនេះបានអ្វីដ៏គួររន្ធត់រំពេញនោះអាគុនក៏បានហក់ចុះពីលើអាគារសម្រាប់ខ្លួនមកទៅគ្រាន់តែបានឃើញហេតុការណ៍បែបនេះ Takamichi គឺធ្លាក់ថ្លាំនៅដីក្ដុកនៅពេលនេះ Takamichi បានបាត់បង់មនុស្សជាទីស្រឡាញ់ម្នាក់ទៀតហើយគាត់ក៏បានសន្យានឹងខ្លួនឯងថាគាត់នឹងត្រឡប់ទៅជួយអាគុន Hina ឲ្យបានក្រោយមកទៀត Takamichi ក៏បានទៅទិញអីវ៉ាន់នៅម៉ាតដែលគាត់ធ្លាប់ទៅទិញរាល់ដងហើយនៅទីនោះបុគ្គលិកនៅក្នុងម៉ាតក៏បានសួរគាត់ថាល្ងាចមិញបាត់តាណាអត់ឃើញមកទិញអីវ៉ាន់អញ្ចឹងគ្រាន់តែបានលើប៉ុណ្ណេះ Takamichi ក៏ដឹងភ្លាមថាពាក្យសម្ដីដែល Naoto និយាយតាមប្រមាណហ្នឹងគឺជាការពិតទាំងអស់អ្វីដែលគាត់ឆ្លងពេលវេលាត្រឡប់ទៅក្រោយហ្នឹងទោះបីជាគាត់ទៅប្រហែលថ្ងៃក៏ដោយបើរយៈពេលពិតបច្ចុប្បន្នវិញត្រឹមជាការស្លាប់មួយផ្លែតែប៉ុណ្ណោះបន្តមកទៀតនៅពេលដែលពួកគេបានត្រឡប់មកផ្ទះវិញ Naoto ក៏បានទម្លាយនៅអាកំបាំងដ៏សំខាន់មួយទៀតគឺថា Mikey ចាប់ដើមប្រែប្រួលនៅពេលដែល Draken ស្លាប់គ្រាន់តែដឹងដំណឹងថា Draken ស្លាប់ភ្លាម Takamichi គឺអត់ជឿឡើយហើយ Naoto ក៏បានបញ្ជាក់ប្រាប់ទៀតថា Draken គឺស្លាប់នៅថ្ងៃ3ខែ8ដើម្បីមិនឲ្យមានរឿងកើតឡើងទៅលើ Hina ពួកគេត្រូវធ្វើយ៉ាងណាកុំឲ្យ Mikey បែកស្លុយសិនព្រោះថានៅពេលដែល Draken ស្លាប់ Mikey
กี้จับดำกายสหาวอย่างคลั่งใบสลอยไปนาไปในหมองเปสกาการเหมือนตัวเตี้ยแต่ทาการมือชีตัวเทอคือตลอดแต่เตะการดับใบจุยฮีน่าอาก้นจมูกหนึ่งตราขัดกรอนแต่บ้านตลอดมาการไปละเตะการเป็นเพลี้ยมทาการมือชีบ้านแบบเตะเคยใบสายปิงเปียงลำแบบปนนาในมาต้มเลยก่อนใบสายปิงเปียงมวยนั่นคือทอมมาเก้แม่ขณะยังเรียบหนังเบอร์ถึงจุดเชียมทาการมือชีหายเราลงไปโน้สลับแต่เมนตูซาบานามันดังเตะคอมันเนี่ยให้นับไปแต่เนี่ยระบบแต่เลิกตูซับทาการมือชีกับบ้านเฉลี่ยเประดับไม่ปล่อยบาดเติบรถจังปีใบสายปิงเปียงจังไรโยไอ้บ้านมาจบเนจมวยหนังฮีน่าคาฮีน่ากับบ้านโซต่อการทาการมุชีทามาตีนังเธอไอ้ใหญ่นเปโนทาการมุชีเกิดดังชลายทำไมเต้ได้เจสำนักเวงได้สร้างแต่ตราคันบ้านคอมาก้อนนเปเดกอดเมียนซ่อนไอ้ตราคันคือบ้านนัดก็โตกับลายมวยดับใบกับหมายซองไซฮีน่ากับซ้อมโตจมวยได้นเปเดพวกเกบ้านตดาตีตังโน้ชอจามมาตู้กับบ้านลือสำเร็จมาโตมาบงเบาสำดามรอพวกเกไอ้สำเร็จมาโตนังพองได้ขมิ้นนาชายเต้คือจิกรงแกงแมนจีนังไอ้จำนวนนั่งเกบ้านบะหายตัวอังสำคัญประมาณเนี้ยได้ตายยังเหมือนใบตอนสกอร์เล่นเอาไปนี่เหรอนอตีโนไมกี้คือบานนองโกนชาวโคตรดับใบมาประจุมปะโดยซาแต่เคยฮีนาจีใส่มาจมูกทาการมุชีแบบนั้นตราคันกับบานไอซองซาแปะป้ามากาเปฮีนาในซองซาแปะป้าไว้เมียนตะเกชง่ายได้คือจีใบสายปิงเปียงนังไอ้กรอนแต่มาดอตีนังเพลี้ยมเนี่ยกับบานใหญ่ทาปงตาสบายพ้องไม่กระโดดเจ้าเกย์เจียฮีนากับบานใหญ่ทาไม่กระโดดเจ้าเกย์จังตราคันเฮ้ยอย่ามาดังไอ้แมนบางตราคันเอ้บางมวยหนูไฮนอตีโนใบปราบกับคณิยังดังได้ทาเมเรื่องไว้การล่างจมูกทาการมุชีกลายเป็นบ้านประดาวทาการไม่ชีจังไฮต่อไปนี่คือดาวมองสกามาดองโดยไมกี้บ้านฮาวโกนเจ้าเกย์แต่มาแม่เนี่ยนั่งเตาประจุมปะในเยี่ยมปีเคลนระบอบโปเกย์ได้ทามาย้ายมาระยะนั่งไก่แมนจียังเมียนกลายน้ำมันสรัวระหรือว่ากลายน้ำออสไอเมียนไก่เซ็งเฮียนเหมือนลูกได้จอนเจิงยังออสกลายนั่งยังเคยทาไมกี้เขมงดิเรียงตัวแม่นแต่เมเกทอมอ่ะนายเกิดทอมได้นอตีนู้แปะป้ากับบ้านเรกาทาเมียนไก่เซ็งนั่งวิเฮียนมาประมาทไก่ยังจำยูไมกี้กับบ้านโซทาจังไวออสนกเคยใช้ทาไฟกรอนแต่นี่ยัยแบบนี้ชอบไมกี้จมวยหนังปะพวกกับบ้านนมเก๋เนเกนั่งจีมาโตเจงเต้ามาดาวแต่เว้นทาการมาชีกับบ้านได้เกิดทากอดกลัวแต่ช่วยจีบตราคันแบบแน่โปรนไงสายนั่งคือเราเหยียดไงได้ตรากันสลับให้ให้ดับใบอาช่วยตราคันบ้านก็กับบ้านนักเคยนกกับนัดหล่อมวยคือสมตรากันทว่าจีอังเรียท้ายตราคันปะได้ซาแต่ยอเต้ก็ทาช่วยจีบโครนไอบ้านต้องใบมาจังคาเปียกอดไอเต้ตีโนทาการมาชีเกิดบ้าบ้องไล่แต่ก็บ้านตามด้านตราคันกรุบตีกับแรงกรุบจุ่มเฮียนไหลโนทาการมาชีกับบ้านเคยทาตราคันจมวยหนังไมกี้คือมันยามาหาไงตรังไอไมกี้โลละเป็นห้างได้ซาแต่มาจะห้างนั่งด่ามาหอบก็หล่อมีตรงเจียนเราไปได้ตราคันมาถามตรงเจียนโต๊ะเติมไมกี้สบายจัดให้ก็พร้อมยามเราไปได้ยามใบจะตลอดรอดองคือไมกี้เด้ใช่ให้โดยซ้ำมือดองเราไปได้ไมกี้เด้ตราคันตายเดี๋ยวเอวกอดดาวแต่เตี้ยจินได้ตายเลิกนั่งเรียงพลายตราคันมันเอวไมกี้มาไปดับไปมาโซซอกโต๊ะขยาปิงเปียงได้เต้าเขียวไฟไปยุ่มมันให้กรอนแต่มาดาวตีนั่งเพลี้ยมาปงมาได้ระบาขยาปิงเปียงบ้านจังมาเจไมกี้จมูกหนังตราคันกับมอแต่มาดองรัวทาไมกี้จมูกหนังตราคันนั่งไงคือจิกเมงเปียได้จีเนนมตกไอโกนก็เมียนปัญหานั่งระบัวจัดสลับจัดรูปบ้านนั่งอ๋อหายก็กับบ้านมันแถมทาจะปิดไงนั่งต่อเต้าก็หมายก็เคยมากับปีนั่งเตี้ยหายก็มาใหญ่ๆจมูกหนังโกนใส่ก็เตี้ยนอตีโนไมกี้จังคังแต่การออกปกระบาขยาปิงเปียงเว้งแต่ตระบานตราคันแฮมคอตราคันกับบ้านจากบ้านก็ได้ออนสมโตแต่การออกปกขยาปิงเปียงกลายเป็นบ้านโจมมาสะโซซอกตกหายตราคันจมูกหนังไมกี้กับบ้านใจเพลาเคลียหายนอตีโนตราคันกับดังทาทาการมาชี้กับปงแต่ตามด่านกอดพองได้หายนอตีนี้ยังมาดังอปีประวัติระบาตราคันมันเตยตามเปิดเต้าตราคันคือหยิกไม่มันแน่แต่บ้านทอมทอดล้างเน่ากับหลายบอลไส้เดซาแต่มาจะทานรู้เน่าระบาก่อนมันหล่อแบบดังหายเตอถ้วยตราคันวิบัติเตอเจียมันดูกองกายตั้งบีขมิ้นเชียงนี่เตอเตี้ยนเราไปแต่เต้าสลาตราคันเราบางขมิ้นเตอเตี้ยกระโดดคลอบคลาดเดซาแต่แบบดังหายก็กับบ้านแต่รอกเชียงนำไปช่วยบรรทายสายก่อนไม่เตี้ยนำไปกันแต่มีอำนาจหายนำไปแต่สายจริงมากคือเลยมันแต่โรงเรียนอาจารย์ยำเพียงขบายจังหมองตำรวจระบาตราคันก็ช่วยจัดรบอันมันดูแดกคลางจริงกอดหายนำไปแต่เต้าเรียนหน้าบุกมันเศร้าดื้อดังแต่กอดไว้ใหญ่นอไงมวยตราคันเราบ้านปวดเชียงกลางนอกนองสลานังข้าวก็มาสู้น้อมหายปลาก็เราจะไฟเราขมิ้นปลอมมันเนี่ยดาทามันเนี่ยนั่งคือระบายชั่วโมงคลั่งไว้เนี่ยมวยเกดอมมาไพ่เนี่ยก็เวียไว้ชนะได้กรอนแต่บ้านลือแบบนั่งตรากันแม่จำยูเต้ก็ปัญญาแต่ไฟเราขมิ้นมันเนี่ยนั่งเราแบบบ้านสู้เกสู้ไอพองตามเราพองก็กับบ้านเราเคยไงเนี่ยตุยมวยนั่งไอเรียงเวหลังเตือหายเวกเนี่ยนะใช้เต้คือเฉียงไม้กีนั่งไอตราขั้นก่อนแต่บ้านโจมไม้กีเพลี้ยงก็คือหยับเอาเปรตตะหมอตัวทาไม้กีคือจิกขมิ้นมันเนี่ยได้เมรูปเรียงตุยละแต่ปนนอกไอบ้านเวลาใบถวายคลั่งดำลังหายก็เราเชื่อเต้ทาข
ក្មេងទូចមួយហ្នឹងគឺមានសមត្ថភាពឲ្យវាយឈ្នះមនុស្ស4 10 20នាក់តែក្រោយមកត្រាខិនក៏ភ្លឺភ្នែកនៅពេលដែលគាត់បាននាំម៉ៃគីទៅជួបនឹងអាពួកបងធំគ្រាន់តែបានឃើញមុខគ្នាភ្លាមអត់ចាំយូរម៉ៃគីក៏បានស្ទុះហក់ទៅធាក់អាបងធំមេគេក៏ដាមុខភឹងស្លាប់ស្ទុះហើយនៅពេលនេះត្រាខិនគឺបានឃើញផ្ទាល់នឹងភ្នែកឯថាមួយឈ្មោះម៉ៃគីនឹងវាខ្លាំងប៉ុណ្ណានៅទីនោះដោយសារតែមាននិស័យជាមួយនឹងត្រាខិនម៉ៃគីក៏បានសុំត្រាខិនធ្វើជាមិត្តភក្តិភ្លាមកាន់មកកាន់ពេលបច្ចុប្បន្នវិញណាតូជាមួយនឹងថាកាម៉ូស៊ីបាននាំគ្នាទៅការដ្ឋានសាងសង់អគារមួយកន្លែងនៅទីនោះពួកគេបានជួបជាមួយនឹងបរិសម្នាក់ដែលដើរមកសុំផ្លូវពួកគេបើតាមពួកគេលបស្ដាប់ទៅពួកគេបានលើសូថាបរិសម្នាក់នឹងគឺមានឈ្មោះថាអូសាណៃហើយអូសាណៃនឹងណាតូជាមួយនឹងថាកាម៉ូស៊ីដោយធ្លាប់លើឈ្មោះអត់ចាំយូរពួកគេក៏បានសុំអូសាណៃនឹងទៅអង្គុយនិយាយគ្នានៅហាងកាហ្វេមួយផ្លែក្រោយបានទៅអង្គុយនិយាយគ្នានៅហាងកាហ្វេថាកាម៉ូស៊ីនិងណាតូក៏បានសួរអូសាណៃអំពីថ្ងៃដែលត្រាហ្គិនស្លាប់ហើយនៅទីនោះអូសាណៃបាននិយាយអីច្រើនទេហើយគាត់គឺមានប្រតិកម្មជាខ្លាំងនៅពេលដែលបានលើសំណួរមួយនេះនៅទីនោះអូស្នៃក៏បានដើរចេញហើយគាត់ក៏បានប្រាប់ទៅកាន់ណាតូថាគាត់គឺមិនអាចនិយាយរឿងអ្វីបានទាំងអស់ក្រោយពីសួរហើយមិនទទួលបានអ្វីសោះបែបនេះណាតូនិងតាកាម៉ូស៊ីក៏សម្រេចចិត្តថានឹងបញ្ជូនតាកាម៉ូស៊ីឲ្យទៅអតីតកាលវិញហើយនៅពេលដែលត្រឡប់មកដល់អតីតកាលតាកាម៉ូស៊ីក៏បានឃើញថាគាត់កំពុងតែជិះកង់ដើរលេងជាមួយនឹងអាកុននៅទីនោះតាកាម៉ូស៊ីបាននិយាយរឿងរ៉ាវក្នុងចិត្តទាំងមិនមែនប្រាប់ទៅកាន់អាកុនហើយមើលទៅកាន់ពួកគេគឺពិតជាស្រឡាញ់គ្នាខ្លាំងមែនតើហើយក៏បំណងចម្បងរបស់តាកាម៉ូស៊ីនៅពេលនេះគឺជួយសង្គ្រោះត្រាខិនឲ្យគាត់ស្លាប់ទេដើម្បីកុំឲ្យម៉ៃគីប្រែប្រួលនៅពេលនោះថាកាម៉ូស៊ីបានរត់ទៅជួបម៉ៃគីប៉ះជាមួយនឹងត្រាហ្គិននៅក្នុងឃ្លាំងចាស់មួយហើយគាត់ក៏បានប្រាប់ទៅកាន់ម៉ៃគីឲ្យសុំចោះចាញ់គេទៅទោះបីជាមានអ្វីកើតឡើងក៏ដោយដើម្បីកុំឲ្យមានបញ្ហាតែនៅពេលនោះប៉ះហាត់ស្ដាប់ទេថាកាម៉ូស៊ីនឹងចង់មើលងាយម៉ៃគីហើយប៉ះក៏បានវាយទៅកាន់ថាកាម៉ូស៊ីផងដែរនៅកន្លែងហ្នឹងមានតែត្រាខិនទេដែលជឿជាក់ទៅលើថាកាម៉ូស៊ីថាកាម៉ូស៊ីនឹងគឺពិតជាដឹងរឿងអ្វីមួយហើយបន្តិចក្រោយមកក៏បានលើស្នូសម្រាប់ជើងបរម្នាក់ដើរសុតសក់វែកភ្លីចូលមកហើយជក់បរិយទៀតផងនៅអាប៉ែអាវក្រហមសក់ពណ៌លឿងដើរសុតសក់ចូលមកហ្នឹងគឺមានឈ្មោះថាអូសាណៃដែលត្រូវជាអបៈកម្មករសំណង់មិញហ្នឹងគ្នាយើងគ្រាន់តែបានឃើញមុខគ្នាភ្លាមអបៈប៉ាក៏ចង់ហក់ទៅវាយគេតែមិនអីអូសាណៃដាក់តែមួយដៃខ្ទប់អូស្នៃមកនៅពេលនេះគឺចង់ចាត់ការម៉ៃគីជាមួយនឹងត្រាខិនចោលហ្នឹងហើយដោយសារតែហ្គេងមែនជីហ្នឹងគឺអញញ៉ៃលើដែនអាណានិគមរបស់ហ្គេងគាត់ពេកនៅទីនោះអាពួកហ្នឹងមិនតឡងមូលទេវាបាននាំគ្នាវាមកឡើងមកចង់នឹងថាត្រាខិនជាមួយនឹងម៉ៃគីអាចទប់ទល់បានអត់ឬត្រាខិនត្រូវស្លាប់នៅកន្លែងហ្នឹងហើយថាកាម៉ូស៊ីអាចជួយត្រាខិនកុំឲ្យស្លាប់បានអត់ដូច្នេះហើយសូមអ្នកទាំងអស់គ្នារងចាំទស្សនានៅភាពបន្តទៀតហើយបើគ្នាយើងទស្សនាម្ដងចំណុចនេះកុំភ្លេចខមមិនពាក្យថាអូខេខាយ៉ូដូចនេះហើយអត់មានអីនិយាយច្រើនទេមានតែសូមអ្នកទាំងអស់គ្នាជួយចុច like subscribe ម្នាក់មួយផងបាទហ្នឹងហើយអរគុណច្រើន thank you so much